នៅទីនេះមិនដែលមានបានការឡើងបញ្ញាចឹងទេសូមឡើយសូមបាយមិនទេមកខ្ញុំមិនខ្លាចលទ្ធភាពអ្វីដែលយើងនិយាយយើងមើលលទ្ធភាពលើច្បាប់ទី1គឺមកបានប្រកាសទី2យើងជឿយើងយឺតទៅយើងធ្វើគាត់ឡើងចឹងទៅមកបងប្អូនជឿអធិស្ឋានទុកតែយើងពីទេសេវាវេប្រាក់ទូទាំងប្រទេស